ុងការងារបច្ចេកទេសនិងអភិរក្សកំពុងប្រឹងប្រែងជួយខ្លងទ្វារខាងជើងនៅរត់ទី2ប្រាសាទមេ4ខាងកើតក្រុមអ្នកបច្ចេកទេសរបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាកំពុងមមាញឹកជួសជុលខ្លងទ្វារខាងជើងនៅរត់ទី2នៃប្រាសាទមេ4ខាងកើតដែលកំពុងមានសភាពទ្រុឌទ្រោមខ្លាំងលោកសូប៉ោជាបុរាណវិទូនិងជាស្ថាបត្យករនាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យាមានប្រាសាទថាដោយសារកត្តាអាយុកាលធ្វើឲ្យរចនាសម្ព័ន្ធឥដ្ឋផ្នែកខ្លះនៃខ្លងទ្វារខាងជើងនៅរត់ទី2នៃប្រាសាទមេប៉ុនខាងកើតប្រឈមនឹងបញ្ហាជ្រុលធ្លាក់និងដួលរលំដោយមើលឃើញនៅស្ថានភាពបែបនេះអញ្ញាធោចិត្តអប្សរាបានទ្រទ្រង់ជញ្ជាំងឥដ្ឋដែលនៅសេសសល់សងខាងដើម្បីទប់លំនឹងនៃតួខ្លងទ្វារទាំងមូលដែលកំពុងតែមានសភាពស្រុតត្អៀងខ្លាំងប្រឈមនឹងការដួលរលំព្រមទាំងបាត់បាយអស់បំពេញតាមចន្លោះស្នាមឥដ្ឋប្រេះបែកនិងញែកចែកពីគ្នាដើម្បីការពារទឹកកុំឲ្យជ្រាបចូលបន្តទៀតលោកសូប៉ោតឲ្យដឹងទៀតថាកត្តាដែលធ្វើឲ្យខ្លងទ្វារនេះខូចខាតខ្លាំងគឺដោយសារកត្តាទឹកភ្លៀងជ្រាបចូលបញ្ហាសំណើមក៏ធ្វើឲ្យជញ្ជាំងពុកផុយខ្លាំងនិងរុក្ខជាតិដែលដុះពីលើក៏ធ្វើឲ្យគ្រឹះស្រុតបណ្ដាលឲ្យមានស្នាមប្រេះតូចធំជាច្រើនកន្លែងនិងផ្នែកខ្លះមានឫសឈើចាក់ចូលជញ្ជាំងបណ្ដាលឲ្យស្នាមប្រេះកាន់តែរីកធំឡើងក្នុងពេលដែលខ្លងទ្វារខាងកើតរបស់ប្រាសាទមេ4ខាងកើតកំពុងមានហានិភ័យនៃទូប៉មនេះក្រុមការងារបច្ចេកទេសរបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាបានសម្រង់ប្លង់កំណត់សង្កត់ទីតាំងដែលមានហានិភ័យនិងពង្រឹងគ្រឹះក្របខ្សែកាធ្វើរន្ទាខាងក្នុងដើម្បីជួយអបលំនឹងមកដល់ពេលនេះការសង្គ្រោះពង្រឹងខ្លងទ្វារខាងជើងរបស់ប្រាសាទមេប៉ុនខាងកើតសម្រេចបានប្រមាណ 50% ហើយសូមបញ្ជាក់ថាគម្រោងជួសជុលខ្លងទ្វារខាងជើងប្រាសាទមេប៉ុនខាងកើតបានឆ្លងយោបល់ពីគណៈកម្មាធិការ ICC អង្គរផងដែរ។